យ៉ាកដុំឆេបមកស្ងាត់ស្ងាត់អីចឹង សង្សារខ្លួនឯងសោះភ័យដែរ អ្នកណាតដឹងបងស្មានតែអ្នកណាតាតាមពិតកំមុំតូចរបស់បងសោះ យើងនឹងប៉ិនម៉េះ ចឹងទៀតហើយចុះថ្ងៃហ្នឹងចម្លែកអីបានជាអូនមករកបងដល់ផ្ទះអញ្ចឹងណា ចេះតែមកមកទៅ អូយអញ្ចឹងទៀត ថ្ងៃនេះពិតជាហេងខ្លាំងមែនតើដែលមានកំមុំតូចមកលេងដល់ផ្ទះអញ្ចឹងតែបងចង់ប្រាប់អូនថាថ្ងៃហ្នឹងបងដាំបាយទីងណាស់ឲ្យបានស្វាគមន៍អូនទេ ហើយមិនទៀត បើអូនមកស្ងាត់ស្ងាត់ចឹងគឺបងមិនបានត្រៀមខ្លួនទុកមុនណាលីងតែសន្យាសន្យាថ្ងៃក្រោយគឺបងនឹងត្រៀមខ្លួនទុកមុនដរាមណាឲ្យតាអូនខមកគ្រឿងគឺបងត្រៀមខ្លួនផ្លែតចឹងនិយាយចឹង អុយឆ្កែស៊ីទេតែទេអញវិញ អើយមិនធ្វើចឹងដាក់បងក្មេងតូច។